អ្នកដែលធ្វើវីដេអូទាំងអស់មិនថាតែខ្ញុំទេគឺអត់បានដេកគ្រប់គ្រាន់ទេគេវិញបាទខ្ញុំចង់ថតវីដេអូ vlog ដូចយាតាខ្ញុំទៅចាប់តាមពីអីទៅទី idol របស់ខ្ញុំគឺហេងវិសាទមានកម្រងរៀបការដូចឆ្នាំណាការដែលធ្វើវីដេអូខ្ញុំអត់មានដែលធ្លាប់សម័យតាំងពីតូចមកសោះហ្មងមិនថាវាស្នាមនេះមើលមកទេ Welcome to GWin channelហើយយើងសួរបងប្អូនអរគុណតាមវីដេអូ GVIN ជាភាសា GFAM GVIN Family ទាំងអស់គ្នានេះគឺជាវីដេអូ Q&A កម្មវិធីសំណួរចម្លើយនៅដើមឆ្នាំ2021ដែលខ្ញុំបានផុសនៅក្នុង Page ហើយអ្នកទាំងអស់គ្នាបានខមមិនសួរខ្ញុំច្រើនខ្លាំងមែនទែនហើយខ្ញុំរើសសំណួរដែលសំខាន់ដើម្បីយកមកឆ្លើយនៅថ្ងៃនេះហើយបើសិនអ្នកដែលខ្ញុំមិនបានឆ្លើយអស់ក៏សូមមេត្តាខន្តីអភ័យទោសអធិស្ឋានកុំខំខ្ញុំអីខ្ញុំនឹងព្យាយាមបើសិនខ្ញុំអាចមានឱកាសខ្លះខ្ញុំនឹងឆ្លើយទៀតហើយវីដេអូ Q&A លើកនេះគឺប្លែកចម្លើយអារម្មណ៍ខ្លាំងមែនទែនដោយសារអីដោយសារតែយើងជិះពីរតនគិរីមកដល់ហើយប្រសិនអនុឥឡូវនេះគឺខ្ញុំកំពុងតែឆោនៅកោះរងនៅឆ្នេរឋានសួគ៌ផងដែរបាទយើងនឹងធ្វើវីដេអូ Q&A នៅទីនេះគឺ fresh ខ្លាំងមែនទែនខ្សាច់ពណ៌សកំបោះរួមទាំងទឹកសមុទ្រគឺពណ៌ខៀវស្រងាត់ហើយនឹងមានព្រៃឈើហើយមានដើមផ្លោកមានទេសភាពអីគឺស្អាតខ្លាំងមែនទែនគឺ fresh តែម្ដងឥឡូវខ្ញុំជីវិនអានសំណួរចាំខ្ញុំឲ្យបងខ្ញុំម្នាក់ទៀតឆ្លើយតើកត្តាអ្វីដែលជំរុញឲ្យប្រូធ្វើវីដេអូដល់សប្ដាហ៍ថ្ងៃនេះស្បាយព្រោះតែការស្រឡាញ់របស់ខ្ញុំខ្ញុំគេថាពេលធ្វើទៅគឺសុបាយខ្ញុំសុបាយចិត្តនៅពេលដែលមានអ្នកមើលវីដេអូខ្ញុំហើយគេសុបាយដោយអីដែលខ្ញុំធ្វើដែរការធ្វើវីដេអូតាំងពីដំបូងរហូតមកដល់បច្ចុប្បន្ននេះមានជួបនៅឧបសគ្គអ្វីខ្លះហើយឧបសគ្គមួយណាដែលធ្វើឲ្យប្រូពិបាកនឹងគិតវាខ្លាំងជាងគេឧបសគ្គជួបច្រើនហើយឧបសគ្គដែលធ្វើខ្ញុំគេថាវាពិបាកខ្លាំងហ្នឹងគឺនៅពេលដែលខ្ញុំចាប់ដើមដំបូងខ្ញុំអត់មានឧបករណ៍គ្រប់គ្រាន់នៅក្នុងការថតដោយឥឡូវមានកាមេរ៉ា1 2 3អញ្ចឹងទេពីមុនខ្ញុំមានទូរស័ព្ទមួយហ្នឹងឯងគឺជាឧបសគ្គមនុស្សដែលខ្ញុំគិតទុកថាអនាគតដែលខ្ញុំធ្លាប់និយាយច្រើនដងហ្នឹងទី1ជាមនុស្សដែលឆ្លាញ់ខ្ញុំស្មោះទី2ជាមនុស្សស្រីដែលមានហេតុផលនិយាយចិត្តស្ដាប់គ្នាយល់ហេតុផលគ្នាទៅវិញទៅមកហើយមួយទៀតហ្នឹងគឺចិត្តបានចំពោះពងបដាយក្មេងបងប្អូនមួយទៀតគឺចេះទុកដាក់រឿងរកស៊ីរកអីកុំខ្ជះខ្ជាយតើអ្វីទៅដែលធ្វើឲ្យបងមានអីសង្ឃឹមតើបងមិនធ្លាប់ទទួលបរាជ័យលើអ្វីមួយដែរឬទេពេលខ្ញុំធ្វើវីដេអូហើយមានអ្នកមើលវីដេអូខ្ញុំច្រើនគឺខ្ញុំសប្បាយចិត្តហើយមានក្តីសង្ឃឹមមែនទែនវាថាអស់វីដេអូមួយថ្ងៃ 100k view អញ្ចឹងងងឡើងពឹងបឹបហ្មងធ្វើរងថ្ងៃក៏អត់ហត់ដែរធ្លាប់សាភាពស្នេហ៍ប្រៀបក្រាស់ឲ្យបរាជ័យអត់ធ្លាប់សាភាពស្នេហ៍តែក្រាស់ឲ្យបរាជ័យនឹងធ្លាប់អីគេធ្លាប់សាភាពស្នេហ៍ប្រៀបក្រាស់អត់អត់អូនធ្លាប់សាភាពស្នេហ៍ក្រាស់បរាជ័យអត់ធ្លាប់2021ហើយកាលណាយកសង្សារបាទអើចាំយកស៊ីលីធ្វើសង្សារមកជឿវាទៅជឿវាទៅទាន់វារុកអើនេះតែបងមកទឹកចិត្តតើបងរកវិធីដោះស្រាយនេះមិនដាច់ហើយពេលដែរហើយពេលណាដែលគិតថាខ្លះគ្មានតម្លៃរហូតដល់លែងចង់រស់នៅរឿងអ្វីខ្ញុំធ្លាប់បាក់ទឹកចិត្តជាមានតែពេលវេលាដែលធ្វើឲ្យវារសាត់ទៅបានអត់មានធ្លាប់បាក់ទឹកចិត្តរហូតដល់លែងចង់រស់នៅអីផងតើបងដែរមានអារម្មណ៍លែងចង់ធ្វើអ្វីទាំងអស់ហើយពេលបងមានអារម្មណ៍បែបនោះតើបងគិតបែបណាអើយធម្មតាមនុស្សយើងវាមិនមែនចេះសុខចិត្តរហូតទេវាចេះមានពេល stress ពេលកើតទុកអីចឹងណាចង់ទៅមានអារម្មណ៍ថាអត់ចង់ធ្វើអីទេមានអារម្មណ៍ថាអត់ចង់ធ្វើអីហ្នឹងគឺតែគិតបែបណាពេលដែលមានអារម្មណ៍ថាអត់ចង់ធ្វើអីហ្នឹងគិតហ្នឹងគឺគិតអត់ចង់ធ្វើអីហ្នឹងឯងតាមបងជីវិនធ្វើវីដេអូប៉ុន្មានឆ្នាំហើយខ្ញុំធ្វើតាំងពី2017មក4ឆ្នាំហើយអឺយូរទេតាអីនេះ new year នេះគេកាត់ new contentcontent ថ្មីខ្ញុំមិនទាន់ប្រកាសទេថានឹងរកឃើញអីដែលថ្មីទេប៉ុន្តែជាធម្មតារងថ្ងៃហ្នឹងគឺតែងតែដេតជារកអីដែលថ្មីជឿដល់អ្នកទាំងអស់គ្នាដូចជាឥឡូវយើងមានក្រុមនៅក្នុងការថតវីដេអូយើងមិនមែនថតតែឯងតែលលីអីទៀតទេយើងមានអ្វីថ្មីថ្មីច្រើនទៀតសម្រាប់ឆ្នាំ2021ហ្នឹងតាមមកជានឹងជិតកីឡាជាងគេព្រោះអ្វីខ្ញុំជិតចិត្តកីឡាបាល់ទាត់ព្រោះថាការពីខ្ញុំនៅរៀនខ្ញុំជិតមើលមេស៊ីខ្ញុំឃើញគាត់លេងលុយខ្ញុំចង់ចេះលេងដូចគាត់ដែរហើយជិតចិត្តលេងមកហ្មងទៅតាមពី2016មានកូនដៃធ្វើអ្វីមុនគេមានចង់បានអាជីវកម្មអីដែរអត់មានគឺកាត់ជាក្រុមដើម្បីថតវីដេអូដើម្បីសប្បាយផងដើម្បី entertain ផងចែករំលែកទៅដល់សង្គមផងហើយជាចំណូលសម្រាប់ក្រុមការងារដូចគ្នាដែរសម្រាប់អាជីវកម្មអីហ្នឹងគឺចាប់ដើមគិតបដាបដាដូចឥឡូវហ្នឹងនៅរណារីគឺបងខ្ញុំគាត់តម្លាក់ចូលស្រែកំហោមកអញ្ចឹងពួកខ្ញុំអរគ្នាចាប់ដាក់លក់ស្រែកំហោតម្លៃដាក់លឿនទាំងអស់តែទាំងគ្នាចាប់អារម្មណ៍អាចចាប់ទៅបានបោះដុំបានបោះរីក៏បានដែរកម្រងរីការហ្នឹងអត់ទាន់គិតទេដូចខ្ញុំនិយាយលើវីដេអូនេះអញ្ចឹងតើ idol ធ្វើវីដេអូផុសក្នុង YouTube លើកដំបូងនេះឆ្នាំណា2017 What is the best memory in your life bro?Memory ល្អល្អដែលខ្ញុំចាំមានច្រើនអូបបាក់ញ៉ៃហ្មងតោះញ៉ៃ3ឌីសហ្នឹងអស់គេវិញបាទខ្ញុំចង់ថតវីដេអូ vlog ដូចយាតាខ្ញុំទៅចាប់ដើមពីអីទៅបើសិនយើងស្រឡាញ់មែនយើងចង់ធ្វើវីដេអូយើងចង់ចាប់ដើមធ្វើវីដេអូយើងគួរតែចាប់ដើមអ្វីដែលយើងមានក្នុងដៃចាប់ដើមធ្វើទៅមានទូរស័ព្ទដៃថតជាមួយទូរស័ព្ទដៃកាត់តាមទូរស័ព្ទដៃអ្វីដែលយើងមានគឺយើងធ្វើកុំចាំរហូតដល់មានគាត់អឺអត់ទាន់មានកាមេរ៉ាចង់ជួយធ្វើវីដេអូចាំមានកាមេរ៉ាចាំធ្វើអានេះវាគ្រាន់តែជាលេសមួយសម្រាប់យើងឯងនៅពេលដែលយើងគិតអញ្ចឹងមិនដឹងណែណាបានចេញជារូបរាងមកហើយបានតែគិតហ្នឹង YouTuber មួយណាដែលជារមមិនដែរបងឯងធ្វើវីដេអូវិញខ្ញុំមើលវីដេអូដំបូងគឺ Raven Blaze What's up from the 60 beautiful Blaze a very nice ឯហ្នឹងអង្ការមកជំនាន់ល្បីពាក very nice ហ្នឹងវាធ្វើខ្ញុំគិតថាពេលធ្វើវីដេអូទៅលុយមែនមានអ្នកមើលហើយមានអ្នកចូលចិត្តអញ្ចឹងខ្ញុំក៏គិតថាខ្ញុំចង់ធ្វើវីដេអូលេងៗដែរអញ្ចឹង2017ខ្ញុំចាប់ដើមធ្វើវីដេអូជា idol របស់ខ្ញុំគឺហេងវិសាថាគាត់ creative ខ្លាំងមែនទែនគាត់បកកែរកអីថ្មីៗមកស្រុកខ្មែរខ្លាំងអញ្ចឹងខ្ញុំចូលចិត្តគាត់មែនទែនបងមានរៀនផ្នែកអី
ខ្ញុំរៀនផ្នែកគ្រប់គ្រងមិនដែរឥឡូវដូរមកកាន់ណីវិញការធ្វើវីដេអូមានផលវិជ្ជមាននិងអវិជ្ជមានអ្វីខ្លះដល់ប្រូនិយាយពីផលវិជ្ជមានគឺវាមានច្រើនទីមួយពេលយើងធ្វើវីដេអូយើងសប្បាយពេលយើងថតមួយគេម្នាក់ឯងនេះយើងបានស្គាល់គេបង្កើតមិត្តភាពផ្សេងផ្សេងច្រើនហើយអ្នកគាំទ្រច្រើនយើងកាន់តែសប្បាយអ្នកមើលវីដេអូយើងច្រើនយើងក៏បានចែកចាយការសប្បាយទៅកាន់អ្នកដែលមើលយើងតតគ្នាទៀតពេលវីដេអូយើងមានអ្នកមើលច្រើនយើងទទួលបានការ sponsor អាហ្នឹងក៏យើងអាចមានកម្រៃតាមរយៈហ្នឹងហើយមិនត្រឹមតែដើម្បីប្រយោជន៍ខ្លួនឯងប៉ុណ្ណឹងទេក៏ជាប្រយោជន៍ដល់សង្គមដែរក្នុងការធ្វើវីដេអូហ្នឹងសម្រាប់ដល់សង្គមយើងអាចថតវីដេអូអប់រំដើម្បីបណ្ដុះគំនិតអប់រំទៅកាន់សង្គមវិញទៅអំពីការចោះសំរាមឲ្យមានសណ្ដាប់ធ្នាប់មានការថែរក្សាបរិស្ថានផ្សេងៗចុចហើយបើចំពោះផលអវិជ្ជមានវិញចំពោះការដែលយើងធ្វើវីដេអូហ្នឹងវាមានអវិជ្ជមានវាមានតិចជាងវិជ្ជមានការយើងធ្វើវីដេអូវាផលចំណេញច្រើនជាងបើនិយាយពីអវិជ្ជមានវិញចំពោះខ្ញុំគឺនៅពេលដែលយើងធ្វើឲ្យមានអ្នកស្គាល់ច្រើនមិនមែនថាអ្នកតែស្គាល់យើងហ្នឹងតែអ្នកដែលជាអ្នកគ្រប់ត្រួតយើងអញ្ចឹងមានអ្នកដែលគេជ្រញយើងអ្នកដែលគេហេតយើងអ្នកគេស្អប់យើងគេថាអានេះធ្វើចរិតដរាយណាធ្វើវីដេអូធ្វើអីដរាមែនហ្នឹងអាហ្នឹងវាជាផលអវិជ្ជមានហើយមួយទៀតហ្នឹងគឺអ្នកដែលធ្វើវីដេអូទាំងអស់មានថាតែខ្ញុំទេគឺអត់បានដេកគ្រប់គ្រាន់ទេពេលវេលាគេងគឺអត់គ្រប់គ្រាន់ទេចូលគេងលឿនបំផុតគឺម៉ោង1កន្លះហើយព្រោះដោយសារអីដោយសារតែពេលដែលយើងកាត់វីដេអូអ្នកដែលកាត់វីដេអូដូចគ្នាប្រកបយល់ទេកាត់ពេលថ្ងៃអត់មានអារម្មណ៍កាត់ទេទោះតែពេលយប់បានមានមូតកាត់វីដេអូអញ្ចឹងបានថាតគេងរៀងយប់ច្រើនតិចអញ្ចឹងវាប៉ះពាល់ដល់សុខភាពខ្ញុំធ្លាប់ស្រឡាញ់មិត្តភក្តិខ្លួនឯងបែបសង្សារប៉ុន្តែគេស្រឡាញ់យើងវិញបងនិយាយធ្វើវីដេអូតាម YouTube មកអាចបានមែនអូបងនិយាយពីរឿងលុយវិញខ្ញុំអត់ដែរគិតថាធ្វើដើម្បីបានលុយពី YouTube ទេខ្ញុំធ្វើដើម្បីសប្បាយហើយនៅពេលដែលខ្ញុំធ្វើយូរទៅមានអ្នកស្គាល់ច្រើនក៏មានអ្នក sponsor មានអ្នកអីតាមនឹងទៅខ្ញុំក៏ទទួលបានកម្រៃពីការ sponsor ហើយបើនិយាយពីបានពី YouTube គឺអត់មានសង្ឃឹមទេបានខាងកម្រិតមួយដែលតិចមែនតើបងអូជាកូនខ្មែរជាងជាតិតិចអញ្ញុំជាកូនខ្មែរ 100% កូនអ្នកត្បូងឃ្មុំកើតនៅអូរ៉ាងៅស្រុកអូរ៉ាងៅចាំមកយកប្រពន្ធហើយយកប្រពន្ធប្រាប់ស៊ីផងអូខេចាំយកចាន់ម៉ាលីនធ្វើប្រពន្ធមកឡងស្រែអត់ធ្វើបែបណាទៅអារម្មណ៍ល្អឡើងវិញគ្រប់ដែរបើចង់ធ្វើឲ្យអារម្មណ៍ល្អឡើងវិញខ្ញុំព្យាយាមនៅកន្លែងដែលមានបរិយាកាសអាប់អួរហៅកន្លែងដែលស្លាស់ស្លាស់រីឡាក់តិចអញ្ចឹងបាទនេះសនុកចង់ក្រោយឯងខ្ញុំសួរច្រើនពេកអណត្តថាអីបានជាមកធ្វើវីដេអូ vlog បងជួយឆ្លើយបងអរគុណបងណាខ្ញុំធ្វើវីដេអូហ្នឹងតាំងពីតូចមកខ្ញុំមានដែរសម័យថាខ្ញុំចង់បានធ្វើវីដេអូចង់អីហ្នឹងទេទៅឆ្នាំ2017ហ្នឹងខ្ញុំបានគាត់ YouTuber អីចឹងទៅដើម្បី YouTuber ក្នុងស្រុកណាចឹងទៅខ្ញុំក៏ចាប់ដើមចង់ធ្វើវីដេអូចង់អីចឹងទៅក្តីសម័យតាំងពីតូចមកគឺចង់ធ្វើជា Manager ម្ចាស់ហោតែម្ចាស់អីខ្ញុំចេញមកចង់ធ្វើមេហ្មងយីលេងហីប៉ុន្តែរហូតមកដល់ឥឡូវនេះតែជាអ្នកធ្វើវីដេអូណាអីណាការដែលធ្វើវីដេអូខ្ញុំអត់មានដែរធ្លាប់សម័យតាំងពីតូចមកសោះហ្មងមិនថាវាស្នាមនេះមើលមិនឃើញបាទអញ្ចឹងអរគុណ Q&A របស់យើងគឺបានមកដល់ទីបញ្ចប់ហើយអរគុណសម្រាប់សំណួរទាំងអស់ហើយក៏សូមទោសបើខ្ញុំឆ្លើយបានគ្រប់សំណួរដែលអ្នកទាំងអស់គ្នាសួរហើយក៏អរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះតាមដានរហូតមកដល់ចប់ហើយសូមជូនពរអ្នកទាំងអស់គ្នាសុខភាពល្អសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងារធ្វើដំណើរទៅណាមកណាឲ្យសូមជួបតែសេចក្តីសុខសេចក្តីចម្រើនឆ្នាំថ្មីជោគជ័យសុខសេងសាងគ្រប់ក្រុមគ្រួសារហើយវីដេអូនេះផងដែរក៏មិនភ្លេចទេដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺសាទេសញ្ញាផងមាសអ្នកទាំងអស់គ្នាអាចរកជឿបានតាមរយៈ page នេះបោះដុំក៏បានបោះរាយក៏បានគ្រប់គងគ្រប់ទីកន្លែងដែលអ្នកនេះត្រូវការសម្រាប់សាទេនេះគឺវាល្អខ្លាំងមែនទែនក្នុងការដែលយើងយកមកប្រឡាក់សាច់ប្រឡាក់ទឹកសមុទ្រប្រឡាក់អីប្រឡាក់អីយើងយកអាចឆាប្រឡាក់យើងយកអាចធ្វើសុបស្អីគឺបានច្រើនមុខច្រើនយ៉ាងមែនទែនហើយមួយទៀតហ្នឹងគឺស្រាក្រហម model នេះដែលនៅរតនគិរីផ្ទាល់គឺមានលក់អ្នកនេះអាចទិញដុំក៏បានទិញរាយក៏បានមានដូចគ្នាតាមហាងថ្មីចង់ទិញយកទៅដាក់ហាងដាក់អីចឹងគឺបានហើយសម្រាប់អ្នកដែលចង់ផាក់តាមទីគេទិញរាយគេទិញបានតម្លៃសមរម្យហើយយើងការដឹកជញ្ជូននៅក្នុងក្រុងបានលងគឺដឹកជញ្ជូនឲ្យហ្វ្រីបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណអ្នកនេះហើយក៏សូមតោសរបស់ឆ្កងនៅកាយវិការណាមួយសមរម្យបាយយើងជួបគ្នានៅវីដេអូក្រោយឥឡូវនេះគឺខ្ញុំលេងតាក់ហើយយេ